ចឹង transformer នេះគឺដាច់ជើងមួយហើយខ្សែភ្លើងនេះគឺនៅក្នុងនោះហើយស្មាវាចោលអត់ជើងទី5នេះចោលអត់ដូចតែចោលយើងមិនមើលបាទស្ត្រីណានេះគឺជាបតទូទឹកកយើងនឹងប្រាប់ multimeter នេះសម្រាប់ធ្វើការទូចូលនេះសាបតនេះគឺសាបខ្ញុំគាត់បានធ្វើហើយមួយសាហើយប៉ុន្តែពីអត់ជោគជ័យចឹងខ្ញុំមើលតាមក្រោយខ្ញុំមើលសិនថា transformer នេះខូចឬអត់គឺកាច់ multimeter មកកាន់ function សំឡេងជើងមួយនេះអត់មានតម្លៃខាតអត់មានតម្លៃទេខាងនេះក៏អត់មានដែរចឹងមកចឹងខាង transformer មួយនេះគឺមានបញ្ហាជាដោះចេញចឹងយើងដោះ transformer យកមកវាស់មើលតើវាមិនវាចឹងជើងវាមាន4ខាងខាងនេះខាង secondary ចឹងជើងនេះគឺត្រូវវាស់ទាំងតម្លៃវាមិនគូនេះតើមានតម្លៃអត់ខាង secondary អត់ឃើញទេយើងមកមើលខាងprimary វិញយើងឃើញថាមានជើង5ជើងនេះគឺមានតម្លៃអត់គ្រប់ទេជើងនេះក៏មានតម្លៃដែរអត់គ្រប់ទេជើងមួយនេះមានតម្លៃមួយណាជើងឆាច់ចឹងឃើញថាមានជើងមួយនេះទេដែលមានជាប់ជាមួយនឹងផ្សេងអញ្ចឹងប្រហែលជាដាច់អូខេយើងមើលជាក់ស្ដែងឃើញមាននេះខ្សែភ្លើងដាច់ហើយណាអញ្ចឹង transformer នេះគឺដាច់ជើងមួយហើយខ្សែភ្លើងនេះគឺនៅក្នុងនោះហើយស្មាវាចោលអត់ជើងទី5នេះចោលអត់ដូចតែចោលយើងមិនមើលទេតែខ្លាចបើវាចោលយើងឃើញថាជើងនេះគឺជើងអត់ប្រើទេណាជើងមួយនេះអញ្ចឹងតម្លៃមានអាកន្លែងមកនេះមានមួយជាស្អីចឹងយើងប្រើជើងមួយនេះតែអ្វីដែលវាមានតម្លៃគឺវាមានតែជើងនេះវិញអញ្ចឹងយើងក៏ប្រើជើងនេះអញ្ចឹងជើងនេះដាច់ហើយស្មាគឺយើងក៏ប្រើជើងទី3ហ្នឹងអញ្ចឹងបញ្ជាក់ថា transformer នេះខូចមួយណាខូចជើងមួយអញ្ចឹងយើងត្រូវដូរ transformer ចោលតែដល់ខ្ញុំធ្វើទៅយល់របៀបIC IBM នេះដឹងថាខូចហើយព្រោះមានឆេះតែស្តង់តែនេះអញ្ចឹង IC IBM នេះដឹងតែខូចត្រូវដូរថ្មីដែរហើយ Power IC យកមកអត់មានទេណា Power IC វាគឺត្រង់នេះព្រោះអត់មានទេអញ្ចឹងយើងអាចបើអត់មានលេខចំនួនយើងកែប្រេនេះតែម្ដងកាលណាកែប្រេយើងគ្រាន់តែយកខ្សែក្រហមវាដាក់ជើងចេញពី transformer ខ្សែក្រហមជើងចេញពី transformer ជើងនេះណាជើងនេះណានេះអញ្ចឹងជើងមួយនេះគឺខ្សែក្រហមខ្សែខ្មៅគឺខ្សែម៉ាស់ជាប់ជាមួយនឹងជើងកងខាងដកនេះគឺម៉ាស់វិញនេះអូខេហើយខ្សែពណ៌ខៀវចូលទៅកាន់ optoyode ដែលពាក់ព័ន្ធជាមួយនឹង Power IC optoyode នេះណានេះគឺជា optoyode ណា optoyode ខាងជើងខាងភ្លើងណាជើងមួយនេះណាអូខេអញ្ចឹងខ្សែខៀវចូលហើយខ្សែខៀវខ្សែក្រហម
đó hay nắng xài mày thì mới chụp mặt thì con đi nhẹ chừng chắc như cà phê lấy đọc ăn xem là sao ta vì tích tịแต่ไว้ได้ยังมุนหนึ่งฟื้นยังวะเนี่ยไอซีพี่กรอบไม่บดโคตรยิ่งผลัดบันบอดมือบอดสนามบินงอกรอบนักโคตรยิ่งผลัดบันเนี่ยก่อน